គណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាឃុំត្រងើលធ្វើសន្និបាតបូកសរុបលទ្ធផលការងាររយៈពេល5ឆ្នាំនិងលើកទិសដៅអនុវត្តបន្តគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាឃុំត្រងើលនៅថ្ងៃទី8ខែមករាឆ្នាំ2022បានរៀបចំធ្វើសន្និបាតបូកសរុបលទ្ធផលការងាររយៈពេល5ឆ្នាំ នឹងលើកទិសដៅអនុវត្តបន្តឆ្នាំ2022ដល់2023ដោយបានប្រព្រឹត្តទៅក្រោមអធិបតីភាពឯកឧត្តមសឹងសំណាងសមាជិកគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណៈបកចុះមូលដ្ឋានស្រុកកំពង់លែងនិងឯកឧត្តមសាន់យូសមាជិកគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តនិងជាអនុប្រធានក្រុមការងារចុះមូលដ្ឋានស្រុកកំពង់លែងព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់លោកអុករស់ប្រធានក្រុមការងារគណៈបកខេត្តចុះមូលដ្ឋានឃុំត្រងើល ព្រមទាំងមានការចូលរួមពីសំណាក់សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាស្រុកកំពង់លែងនិងឃុំត្រងើលផងដែរលោកអុករស់ប្រធានក្រុមការងារគណៈបកខេត្តចុះមូលដ្ឋានឃុំត្រងើលបានឲ្យដឹងថារយៈពេល5ឆ្នាំមកនេះគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាឃុំត្រងើលបានអនុវត្តត្រឹមត្រូវទៅតាមគោលនយោបាយរបស់គណៈបកក្នុងមូលដ្ឋានរបស់ខ្លួនប្រកបដោយជោគជ័យនិងបានបន្តធ្វើការផ្សព្វផ្សាយអំពីគោលនយោបាយរបស់គណៈបកផងដែរគណៈបកបានបន្តការអភិវឌ
ណបកឃុំនៅក្នុងមូលដ្ឋានរបស់ខ្លួនឯកឧត្តមសឹងសំណាងសមាជិកគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារគណបកចុះមូលដ្ឋានស្រុកកំពង់លែងបានមានប្រសាសន៍ថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នឹងឈានមកដល់ក្នុងពេលខាងមុខនេះដូចនេះក្រុមការងារទាំងអស់ត្រូវតែយកចិត្តទុកដាក់រួមគ្នាពិនិត្យពិភាក្សាលើការអនុវត្តកិច្ចការដែលបានអនុវត្តនាពេលកន្លងមកនិងកិច្ចការដែលនៅសេសសល់ដើម្បីកំណត់ទិសដៅការងារត្រូវអនុវត្តបន្តសម្ដៅរួមគ្នាដណ្ដើមយកជ័យជំនះសម្រាប់គណៈបកក្នុងការបោះឆ្នោតនាពេលខាងមុខការបន្តពង្រឹងអង្គការចាត់តាំងរបស់គណៈបកគ្រប់ជាន់ថ្នាក់គឺជាកិច្ចការចាំបាច់ដែលត្រូវយកចិត្តទុកដាក់តាមរយៈនៃការចោះជាប់ជាប្រចាំជាមួយប្រជាពលរដ្ឋគ្រប់កលៈទេសៈឯកឧត្តមបានបញ្ជាក់ទៀតថាថ្នាក់ដឹកនាំនិងមន្ត្រីគណៈបកគ្រប់មូលដ្ឋានក៏បានពុះពៀខិតខំប្រឹងប្រែងលើកកម្ពស់ភាពជាម្ចាស់ក្នុងការរែកពុនការងារនានាទាំងការងារគណៈបកចូលរួមដោះស្រាយជីវភាពប្រជាជនព្រមទាំងការគ្រប់គ្រងរដ្ឋបាលការថែរក្សាការពារសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមការផ្ដល់សេវាសាធារណៈនិងការធានាប្រក្រតីភាពគ្រប់វិស័យនៅមូលដ្ឋាន។